ជំរាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរជាទីគោរពខ្ញុំបាទណុបបាយរិទ្ធគឺជាជនជាតិខ្មែរជាតារាចម្រៀងជាអ្នកសិល្បៈរបស់ប្រទេសកម្ពុជាថ្ងៃនេះខ្ញុំបាទមានសារចង់និយាយទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាពិភពលោកឲ្យបានជ្រាបថាប្រទេសកម្ពុជាគឺជាប្រទេសដែលស្រឡាញ់នូវសេចក្តីសុខសន្តិភាពហើយតែងតែមានទំនាក់ទំនងល្អជាមួយនឹងបណ្ដាប្រទេសផ្សេងៗទាំងនៅអាស៊ីនិងអឺរ៉ុបទូទាំងពិភពលោកក៏ព្រោះតែប្រទេសកម្ពុជាមានថ្នាក់ដឹកនាំដ៏ឆ្នើមប្រកបដោយភាពឆ្លៀសវៃនិងមានគុណធម៌ក្នុងនោះដែរប្រវត្តិសាស្ត្របានបង្ហាញថាប្រទេសកម្ពុជាគឺជាប្រទេសដែលមិនដែលឈ្លានពាននិងបង្កសង្គ្រាមជាមួយនឹងប្រទេសណាឡើយជាពិសេសគឺប្រទេសកម្ពុជាតែងតែរក្សាទំនាក់ទំនងល្អជាមួយនឹងប្រទេសជិតខាងនិងប្រទេសផ្សេងៗទូទាំងពិភពលោកសម្រាប់រឿងដែលបានកើតឡើងក៏คล้ายទៅជារឿងប្រវត្តិសាស្ត្រដដែលដែលប្រជាជនកម្ពុជាប្រទេសកម្ពុជាតែងតែទទួលរងនឹងការយាយីទន្ទ្រានពីប្រទេសថៃជាពិសេសគឺសំណាក់កងទ័ពថៃហើយវាបានคล้ายទៅជារឿងធម្មតាជាទម្លាប់របស់ពួកគេទៅហើយដែលចូលចិត្តយាយីរកគួនរករឿងបង្កឆ្លោះជាមួយនឹងប្រទេសកម្ពុជាយើងធ្វើការងាកក្រោយមកកាន់ថ្ងៃទី28ខែឧសភាឆ្នាំ2025កងទ័ពថៃបានលបវាយឆ្មាក់ចូលមកក្នុងលានដ្ឋានរបស់កងទ័ពខ្មែរនៅតំបន់មុំ3ហើយបានធ្វើការបាញ់ប្រហារទៅលើទាហានខ្មែរយើងម្នាក់បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតយ៉ាងកក្លឿនបន្ទាប់មកទៀតថៃក៏បានបង្កជាបញ្ហាជាច្រើននិងមានការគំរាមទៅលើការបិទច្រកព្រំដែនដោយឯកតោភាគីនៅក្នុងនោះផងដែរប្រជាជនកម្ពុជាដែលរស់នៅប្រទេសថៃធ្វើការនៅប្រទេសថៃក៏ត្រូវបានប្រជាជនថៃមួយចំនួនធ្វើការគំរាមកំហែងនិងវាយដំយ៉ាងសាហាវបំផុតពីមួយថ្ងៃទៅមួយថ្ងៃកងទ័ពថៃកាន់តែប្រើប្រាស់អំពើបំពានឈ្លានពានដោយនាំទ័ពយ៉ាងច្រើនមកក្នុងបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាដោយហាមឃាត់មិនឲ្យប្រជាជនខ្មែរចូលទៅទស្សនាតំបន់ប្រាសាទតាមាន់ធំនិងតំបន់ប្រាសាទតាក្របីដោយប្រើប្រាស់ពាក្យសម្ដីនិងអាកប្បកិរិយាបង្កជាចំនួនផ្សេងៗជាមួយនឹងប្រជាជនកម្ពុជានិងបងកងកម្លាំងដែលឈរជើងនៅតំបន់នោះស្ទើរតែមិនលួសពេលរហូតមកដល់ថ្ងៃទី24ខែកក្កដាឆ្នាំ2025ទាហានថៃកាន់តែប្រហើនកាន់តែហ៊ានខ្លាំងរហូតទៅដល់យកបន្លានលួសយកមករុំព័ទ្ធបរិវេណប្រាសាទដោយមិនឲ្យជនជាតិខ្មែរទៅទស្សនាជាមួយនឹងប្រាសាទតាមាន់ធំទៀតហើយបានធ្វើការបើកសឹកសង្គ្រាមមុនមកកាន់កងទ័ពកម្ពុជាជាមួយនឹងគ្រឿងសព្វាវុធធុនធ្ងន់ដែលពិភពលោកធ្វើការហាមឃាត់ដូចជាគ្រាប់បែកចង្កោមយន្តហោះចម្បាំងកំភ្លើងធំជាដើមនៅក្នុងពេលនោះកងទ័ពកម្ពុជាគ្មានជំរឿអ្វីក្រៅពីការទប់ទល់ត្រឡប់ទៅវិញពីព្រោះកងទ័ពថៃជាអ្នកឈ្លានពានចូលមកក្នុងបូរណភាពទឹកដីរបស់កម្ពុជាហើយបានធ្វើការបើកសឹកសង្គ្រាមមុននិងធ្វើការបាញ់ប្រហារមុនមកកាន់ប្រទេសកម្ពុជាយកសំណាញ់លោះបិទរាយហើយដល់ទាហានយើងទៅបើកវិញយកបាញ់ភងដួលងឹបអស់ពីយើងដាក់ព្រឹងយកប្រើព្រឹងគឹបដាក់គ្នាជៀបដល់នេះមករហូតដល់បានតែចាប់អីមិនទឿនអមនៅក្នុងហេតុការណ៍ហ្នឹងតើបាទនេះនៅជាមួយគ្នានឹងជៀបគេភូមិគ្នានឹងឯងក្នុងនាមជាម្ចាស់ប្រទេសតើយើងអាចទ្រាំស្ងៀមឈរមើលគេទន្ទ្រានឈ្លានពានបានដែរទេកន្លងមកប្រទេសកម្ពុជាមានការអត់ធ្មត់អត់ធន់ខ្លាំងចំពោះបញ្ហានានាដែលកើតឡើងចំពោះប្រទេសកម្ពុជាប្រកបដោយនយោបាយការទូតបែបចាស់ទុំប៉ុន្តែប្រទេសថៃនៅតែទន្ទ្រាននៅតែស្រែកឃ្លានជាមួយនឹងសង្គ្រាមឲ្យខានតែបានអំឡុងពេលដែលមានសង្គ្រាមកើតឡើងទាំងប្រជាជនថៃទាំងអ្នកសារព័ត៌មានថៃបានប្រឌិតនិងនិពន្ធរឿងទម្លាក់កំហុសមកលើប្រទេសកម្ពុជាថាជាប្រទេសដែលបង្កសង្គ្រាមមុនជាប្រទេសដែលបើកការវាយប្រហារមុនទៅលើប្រទេសថៃនេះគឺជាការកុហកមួយទៅកាន់ពិភពលោកជាពិសេសកុហកទៅកាន់ប្រជាជនថៃខ្លួនឯងនិងជាទង្វើដ៏អាក្រក់មួយដែលប្រជាជនថៃនិងអ្នកសារព័ត៌មានថៃបានប្រឌិតលាបពណ៌បង្ហាញទៅកាន់ពិភពលោកឲ្យធ្វើការដាក់ទម្ងន់ទោសមកប្រទេសកម្ពុជាវាគឺជារឿងដ៏សែនថោកទាបបំផុតប្រចាំសតវត្សថ្មីនេះបើទោះជាមានការធ្វើការអន្តរាគមន៍ពីខាង UN ពីប្រធានាធិបតីរបស់អាមេរិកគឺលោក Donald Trump ក៏ប្រទេសថៃនៅតែមិនញញើតមិនព្រឺនិងនៅតែប្រើប្រាស់អាវុធបាញ់ប្រហារចូលមកក្នុងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាកាន់តែច្រើនទីតាំងជាងមុន
នេះគឺជាសោកនាដកម្មដែលបង្កឡើងដោយទាហានថៃធ្វើឲ្យប្រជាជនកម្ពុជាដែលរស់នៅតាមទីរួមខេត្តក៏ដូចជាទីតំបន់ដែលមានសឹកសង្គ្រាមក្លាយទៅជាជនភៀសសឹករស់នៅជាមួយនឹងភាពភ័យខ្លាចនៅថ្ងៃទី27ខែឧសភាឆ្នាំ2025កងទ័ពថៃបានប្រើប្រាស់គ្រឿងសពាវុធធុនធ្ងន់ហើយបានធ្វើការបាញ់ប្រហារមកកាន់ទីតាំងតំបន់ប្រាសាទព្រះវិហារដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកធ្វើឲ្យប្រាសាទព្រះវិហាររងការខូចខាតជាច្រើនកន្លែងរំលងតែមួយថ្ងៃគឺថ្ងៃទី28ខែកក្កដាឆ្នាំ2025កងទ័ពថៃបានប្រើប្រាស់យន្តហោះបាញ់ផ្សែងពុលចូលមកក្នុងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាអំឡុងពេលធ្វើកិច្ចប្រជុំទ្វេភាគីស្វែងរកដំណោះស្រាយរវាងកម្ពុជានិងថៃនៅប្រទេសម៉ាឡេស៊ីថៃក៏នៅតែបន្តធ្វើការបាញ់ប្រហារដដែលមកក្នុងដែនដីនៃប្រទេសកម្ពុជារឿងរ៉ាវទាំងអស់នេះខ្ញុំចង់ប្រើប្រាស់សម្លេងរបស់ខ្ញុំទៅកាន់ពិភពលោកឲ្យបានដឹងថានេះគឺជាទង្វើដ៏សែនព្រៃផ្សៃរបស់ប្រទេសថៃដែលធ្វើមកលើប្រទេសកម្ពុជាក្នុងនាមជាប្រជាជនខ្មែរខ្ញុំសូមធ្វើការថ្កោលទោសយ៉ាងដាច់អហង្ការចំពោះចេតនាបង្កសង្គ្រាមបំផ្លិចបំផ្លាញរបស់កងទ័ពថៃមកលើប្រទេសកម្ពុជាម្ដងហើយម្ដងទៀតដោយចេតនាខ្ញុំសូមសំណូមពរទៅកាន់ពិភពលោកសូមធ្វើការពិចារណាស្វែងរកព័ត៌មានពិតប្រាកដកុំជឿតាមការញុះញង់លៀបពណ៌របស់ប្រទេសថៃនិងប្រជាជនថៃដែលកំពុងទម្លាក់កំហុសមកកាន់ប្រទេសកម្ពុជាកម្ពុជាស្រឡាញ់សន្តិភាពកម្ពុជាត្រូវការរស់រួមលោកជាមួយនឹងប្រទេសផ្សេងៗទៀតប្រកបដោយសម្ព័ន្ធភាពនិងមិត្តភាពប្រទេសកម្ពុជាមិនត្រូវការសង្គ្រាមនោះទេម៉ោងនេះពេលនេះប្រជាជនកម្ពុជាប្រទេសកម្ពុជាត្រូវការយុត្តិធម៌និងសន្តិភាព Cambodian Ministry of National Defense facilitate interim observer team to inspect Anseh area after Thai military attack. On Sunday morning of September 28, 2025, the Ministry of National Defense of the Kingdom of Cambodia facilitated the visit of the Interim Observer Team IOT, led by Malaysia along with its member, to inspect the actual site affected by 2 rounds of attacks carried out by the Thai military forces using mortar and small arms against the Cambodian military base in Anseh area, Pravahir province on September 27, 2025. The purpose of this visit was to observe, verify and report the situation after the ceasefire came into effect. This site inspection took place 1 day after the Thai military forces initiated the attacks upon Cambodian forces in Anseh area located in Anseh village, Jomksan commune, Jomksan district, Pravahir province. To be exact, the firing occurred from 11:52 a.m. and continued until 12:46 p.m. with 2 rounds of attack. The first round was from 11:52 a.m. to 12:22 p.m. and the second round was from 12:25 p.m. to 12:46 p.m. During this incident, the Cambodian forces did not retaliate at all as they strictly adhered to the guiding principle of maintaining maximum restraint and fully implement the ceasefire agreement between Cambodia and Thailand, which was entered into force at 24 hours local time on July 28, 2025, with firmness and consistency. In the meantime, Cambodia is gravely concerned over the provocation and continued firing from within the Thai side itself. In fact, on September 27, 2025, at 11:52 a.m., Thai launched an attack on Cambodian forces, then accused Cambodia of opening fire first. Such actions could impact the respect for and implementation of the ceasefire agreement, which further complicate the situation and escalate tensions. In this sense, Cambodia requests the ASEAN Interim Observer Team IOT to participate in investigating and forensically examining in precise detail of the remaining evidence at the post-Thailand attack on the Cambodian forces, particularly placing the attention on the types of ammunition used and the direction of firing to prove accurate, truthful, accountable, and transparent facts, ensuring fairness and justice regarding incident for both parties as well as the general public. Hi, I'm Michael Afar, reporting here on the border. We're with Miss Malie. Miss Malie, it's been a hard day for you, right? The Thai forces has just installed more dirt around your home. They even set up military cameras, and it looks like the tractors have now damaged a significant part of your property today. I'm really sorry about that. ទាហានថៃហ្នឹងគេបានចាក់ដីចាក់ធ្វើផ្លូវឲ្យប្រហែលជាអាចប៉ះពាល់ដល់ផ្ទះរបស់អ្នកមីងទៅទៀតអញ្ចឹងខ្ញុំពិតជាមានការសោកស្ដាយខ្លាំងមែនទែន Yeah,
Yesterday, I was after we conducted another interview that is soon to be posted for the world. I had the opportunity to play with your 3 grandchildren. ចាំពីសម័យក្រោយពេលពួកខ្ញុំធ្វើបទសម្ភាសន៍ជាមួយនឹងមីងហើយពួកយើងក៏បានលេងជាមួយនឹងក្មេងៗនៅត្រូវជាចៅរបស់មីងនៅទីនេះតាមដល់បាទ It was raining and there was some mud puddles, and in light of all the stress that you and your grandchildren cannot go back home, we just found a time to just play in the rain and play in the mud. កាលពីម្សិលមិញហ្នឹងគឺខ្ញុំបានលេងជាមួយនឹងកូនចៅរបស់មីងនៅទីនេះតាមដល់ហើយពេលហ្នឹងគឺពួកគាត់សប្បាយចិត្តមែនទែន And just for that little second, we can forget where we are. ហើយពេលហ្នឹងយើងហាក់បីដូចជាភ្លេចថាយើងកំពុងតែនៅជាប់ជាមួយនឹងព្រំដែនដែលគេកំពុងតែរៀបកន្លះលុបនេះ All the stress from my world trying to report your story and your voice for you and your grandchildren, how they don't have access to their home. It was immediately taken away when I just saw how lovely your grandchildren នៅពេលដែលខ្ញុំឃើញចៅរបស់អ្នកមីងគាត់និយាយទៅគួរឲ្យស្រឡាញ់ខ្លាំងមែនទែនដល់តែអញ្ចឹងទៅធ្វើឲ្យខ្ញុំភ្លេចអស់នៅអារម្មណ៍សោកសៅដែលវាកើតឡើងនៅពេលដែលយើងចប់បទសម្ភាសន៍ And everyone for a minute, an entire village, put their cameras down and just watched as the rain kept falling, and eventually it cleared the rain stopped, the skies cleared, the sun came up, and we thought all together, what would be a great idea that I can hold all 3 of your grandkids and take a picture together. ពេលដែលយើងកំពុងតែលេងជាមួយគ្នាយ៉ាងសប្បាយរីករាយនេះយើងក៏នឹកឃើញរឿងមួយថាបើសិនជាអាច3ចៅរបស់មីងនៅលើដៃហ្នឹងប្រហែលជាល្អមែនទែនពេលហ្នឹងក៏យើងចាប់បាទ3ចៅទាំង3នាក់របស់មីងហ្នឹងតតែម្ដង And when we took the picture together, it was a laugh for everyone. Everyone was just thinking, how is Michael going to hold all 3 kids? នៅពេលដែលយើងថតរូបហ្នឹងគឺមានបងប្អូនច្រើនណាស់គាត់ស្រឡាញ់គាត់ពេញចិត្តខ្លាំងមែនទែនហើយគាត់ឆ្ងល់ថាម៉េចបាន Michael អាច3ក្មេងៗរហូតដល់ទៅ2នាក់ហើយមានម្នាក់នៅខាងមុខគាត់ And I just want to show for transparency before I show her. This was the picture that I took on Facebook. It had reached over 7 million people in less than 24 hours. រូបហ្នឹងត្រូវបានមានអ្នកមើលឃើញរហូតដល់ទៅច្រើនជាង7លានអ្នកក្នុងរយៈពេលតែជាង24ម៉ោង Are these your grandchildren? នឹងចៅរបស់អ្នកមីងណាបាទ Unfortunately, there was one person on Facebook, and he's an influencer. His name is, he goes by Jacob in Cambodia. តែចៅដាំនេះក៏មានបុគ្គលម្នាក់ឈ្មោះ Jacob in Cambodia ហ្នឹងគឺគាត់បាន He reported on Facebook. He said that this picture looks very inappropriate. គាត់បានធ្វើការ report នៅផុសមួយហ្នឹងថាផុសហ្នឹងមើលទៅវាអត់សមរម្យ And Facebook now just shut down the picture and shut down the post, deleted it off the face of the earth. ហើយឥឡូវហ្នឹងគឺ Facebook បានធ្វើចំណាត់ការមួយដោយធ្វើការដកផុសមួយហ្នឹងចេញហើយចាប់ page របស់គាត់ឥឡូវហ្នឹងគឺជាប់ពមៀនពណ៌លឿងទៅហាក់ page គាត់ Out of 7 million people, not one person sent an angry face. ខណៈពេលដែលមានមនុស្សច្រើនជាង7លានអ្នកបានមើលឃើញកុំឲ្យមានម្នាក់ដែលខឹងជាមួយនឹងរូបភាពមួយនេះ I don't know why Jacob would turn down this photo. This photo is beautiful. ខ្ញុំមិនដឹងថាតើហេតុអីបានជា Jacob គាត់ទៅជាខឹងសម្បារជាមួយរូបមួយហ្នឹងគួរឲ្យស្រឡាញ់មែនទេ This photo is the reality, in my opinion, of how the children live here. រូបមួយនេះគឺបង្ហាញអំពីទស្សនវិជ្ជានៃជីវិតរបស់ពួកគាត់ដែលរស់នៅទីនេះ But I want to ask you, តែខ្ញុំចង់សួរអ្នកមីងបន្តិចថា was it okay if I publish this picture? តើអ្នកមីងយល់ព្រមអត់ដែលខ្ញុំបង្ហោះរូបមួយហ្នឹង Yes, I strongly agree to post this picture. I strongly agree to post this because they are happy when they are playing with you. And I was happy too. But you know, but and right now in the world that we live in, sometimes we can't answer for what people do to us. ពេលខ្លះក្នុងពិភពលោកបច្ចុប្បន្នយើងមិនអាចឆ្លើយនឹងសំណួរគ្រប់យ៉ាងទៅកាន់មនុស្សគ្រប់គ្នាទេ And I'm happy that I can enter your home, and I'm happy that you share with me your stories, so I can tell the world that you have a voice. តែខ្ញុំសប្បាយចិត្តដែលខ្ញុំបានប្រពន្ធអ្នកមីងហើយអ្នកមីងមានសម្លេងមួយដើម្បីយើងនាំទៅកាន់អន្តរជាតិ And because of that, you and me and your